សួស្តីអ្នកគ្នាត្រឡប់មកវិញជាមួយនឹងវីដេអូ Game Minecraft ទៀតហើយគឺថ្ងៃនេះគឺខ្ញុំមាន mod ថ្មីទៀតហើយហើយខ្ញុំកើតនៅក្នុងពិភពថ្មីដែលមានបិសាចនិងសត្វចម្លែកជាច្រើនឥឡូវយើងធ្វើការកាប់ឈើសិនវិញ Minecraft ដំបូងយើងត្រូវកាប់ឈើអ្នកគ្នាហើយកុំភ្លេច Subscribe វីដេអូនេះផងម្នាក់គ្នាចូលចិត្តវីដេអូខ្ញុំតោះកាប់ឈើសិនមកហើយចង់ដឹងថាអីប្លែកនៅក្នុងវីដេអូនេះអ្នកណាអ្នកទាំងអស់គ្នាទស្សនាវីដេអូនេះឲ្យដល់ចប់តែម្ដងទៅOK តើកាប់ឈើឲ្យហើយសិនទៅឥឡូវយើងឃើញជាមួយនឹង portal មួយហើយឥឡូវយើងយក portal ហ្នឹងមានរបស់អីមានខោមានដែកកេះមានអីដែកកេះហើយប្រាប់ជាសេះOK ឥឡូវយើងបាន item មួយចំនួនហើយមកយើង survival បានតោះអត់មានដុំមាសអីណាណាមានតែប៉ុណ្្នឹង OK យើងបានឃើញភូមិមួយជីកស្រូវមកនេះយើងត្រូវការស្រូវវិញវគ្គនេះគឺយើងត្រូវការធ្វើសង្គ្រាមជាមួយនឹងកោសម្ព័ន្ធជាច្រើនទេបាទឥឡូវមានសូមប៊ីឡំពតខ្ញុំអ្នកគ្នាយើង create ឈើសិន create ជាមួយនឹង crafting table ព្រោះ crafting table គឺសំខាន់ណាស់នៅក្នុង Minecraft បើយើងអត់មាន crafting table ទេយើងអាចបង្កើត item អីផ្សេងៗបានទេOK តោះឥឡូវយើងយកកន្លែងនេះគឺជាកន្លែងពទាយរបស់យើងទៅចោះព្រោះយើងត្រូវការធ្វើសង្គ្រាមស្អែកយើងឃើញជាមួយនឹងកោសម្ព័ន្ធមួយនៅគៀនយើងហើយបាទធ្វើ stick ធ្វើជាមួយនឹងដាវដាវឈើមួយឥឡូវយើងធ្វើដាវឈើមកបន្ទាប់ពីយើងកាប់ iron golem យើងបានជាមួយនឹង iron 4OK យើងធ្វើដាវធ្វើដាវសំខាន់យើងធ្វើការប្រយុទ្ធនៅស្អែកនេះបាទហើយយើងធ្វើ shield មួយទោះអត់មានអាវក្រោះក៏មាន shield ជួយការពារដែរអ្នកគ្នាចេះ shield គេធ្វើម៉េចដាក់ខុសមែនអូដាក់លើOK នេះគឺ shield ធ្វើចេញហើយគឺខ្ញុំច្រឡំអ្នកគ្នាហើយដាក់មកអ្នកគ្នាជឿថាខ្ញុំមាន armor តែប៉ុណ្្នឹងគឺអាចសម្លាប់ជាមួយនឹងកោសម្ព័ន្ធបាសីបានអត់តោះឥឡូវយើងធ្វើ food ជាមួយនឹងនំប៉័ងព្រោះស្អែកត្រូវធ្វើសង្គ្រាមផងត្រូវមានរបស់ស៊ីតាមខ្លួន OK ឥឡូវយើងបានឃើញពទាយពួកកោសម្ព័ន្ធបាក់សីអ្នកគ្នានោះមេវានៅលើរាជបល្ល័ង្កតោះឥឡូវយើងធ្វើការទៅតែម្ដងដំបូងយើងធ្វើការកាប់ទូកធ្វើពេលយើងមានទឹកហើយទូកហ្នឹងស្នុកយើងជួយយើងពេលយើងជិះរត់ចឹងណាពេលពួកវាឡោមព័ទ្ធយើងយើងធ្វើការជិះរត់ស្នុកពេលតបវាដេញយើងចឹង OK crafting table crafting table ខ្ញុំធ្វើមួយហើយហើយ mod នេះចម្លែកណាស់គ្នាគឺហើយយើងមកដល់គៀនពទាយបោះបោះមួយមួយគឺមានឈាមនៅលើក្បាលតែម្ដងគេឥឡូវយើងធ្វើទូកមកដាក់ទូកឥឡូវកុំព្យូទ័រខ្ញុំគឺរៀង lag តិចហើយណាគ្នាព្រោះខ្ញុំដាក់ជាមួយនឹង shader ផងហើយដាក់ mod ធំធំនៅក្នុង battle មួយនេះផងវាធ្វើឲ្យកុំព្យូទ័រខ្ញុំវា RAM វាឡើងកម្ដៅខ្លាំងតើឥឡូវយើងចូលទៅកាន់ប្រទេសរបស់វាចូលប្រយុទ្ធឆៅឆៅតែម្ដងតោះនេះដូចមានហឹបអ្នកគ្នាអូមានកបាំងមុខកបាំងមុខហ្នឹងមិនអូពាក់ឡើងឡើងអាមអ្នកគ្នានេះមានហឹបអីអូមានកបាំងមុខទៀតអ្នកគ្នាហើយកបាំងមុខនេះពាក់ទៅឡើងអាមដែរតោះឥឡូវយើងចូលធ្វើសង្គ្រាមមួយវាមកនៅវាឃើញយើងណាអូមកមកតើឥឡូវយើងត្រៀមដាវកាប់វាតែម្ដងចេញថយទៅណាមួយពីរដាវអូមកដាវងាប់អ្នកនេះឥឡូវយើងធ្វើមិនទៀតបាទមានហឹបនៅលើនេះបាទអូកបាំងមុខទៀតអ្នកនេះកបាំងមុខ អូអានេះពាក់ទៅឡើងឈាមអានេះពាក់ទៅឡើងឈាមអ្នកគ្នា OK ឥឡូវយើងអត់ទាន់ហ៊ានចូលចិត្តទេព្រោះពួកវាគឺខ្លាំងខ្លាំងណាស់តបវាច្រើនណាឥឡូវយើងធ្វើការចាំសម្រុកទៅកាប់មេធំវានៅលើរាជបល្ល័ង្កតែម្ដង OK តោះអ៊ុយតាក់ហើយអ៊ុយតាក់អ្នកគ្នាតោះតោះចូលចូលកុំឲ្យកូនចៅវាដេញតន់វ៉ាត់វ៉ាត់ពីរដើមបីដើមអូទៀតមករត់រត់រត់មកហើយទៅទៀតទៅទៀតទៀងជួយមកធ្លាក់មកវិញបាត់ហើយអត់ទៅហ្វាក់ស៊ីនប៉ាំងវិញអូអានេះខ្លាំងណាស់មកច្រើនណាស់រងឯមួយកាប់កាប់មួយរងរងមកមិនតាមកមិនតាស៊ីនប៉ាំងវិញអូយតាក់តាក់ទៅកុំព្យូទ័រតាមទូរស័ព្ទមកដល់អឺមកបាត់តើឥឡូវយើងត្រឡប់មកវិញទៀតហើយព្រោះមិញគឺយើងបរាជ័យនៅក្នុង mission របស់យើងឥឡូវយើងមកដល់ក្រុមគូតរីកបលាំងវាណាគ្នាយើងវាយពីលើអត់ឈ្នះទេសោយជាមកតំណវិញងាប់មកតើឥឡូវយើងមកដល់កន្លែងនេះបលាំងវាម្ដងទៀតហើយណាគ្នាតែលើកនេះគឺយើងអត់វាយវាពីក្រោមទេព្រោះវាពេលវាយទៅវាផោមមកខ្ទៀតយើងរហូតអ្នកគ្នាឥឡូវយើងមកដុតមកហើយបកែផោមអានេះ300 IQ តែម្ដងដុតគូតឯងដុតគូតអាចឯងពីក្រោមហើយទៅវាយឯងពីលើតើឥឡូវយើងចេញទៅប្រយុទ្ធមួយវា OK កូនចៅវាមកហើយពាក់ខោឃើញវាស្រក់ឈាមអ្នកគ្នាវាស្រក់ឈាមហើយដោយសារភ្លើងយើងដុតឆេះឃើញស្រក់ឈាមហើយតើឥឡូវយើងយកអាឡង់មកសិនជាដាវយើង OK ចូលកាប់តែម្ដងមួយអូអានេះក៏បាំងមុខតើឃើញអ្នកគ្នាឃើញឈាមឈាមវាស្រក់អ្នកគ្នាដោយសារភ្លើងឆេះអានោះឆេះទ្រុលវិញហើយវាបញ្ចូលឈាមមួយមេវា What the fuck កាត់បុកទៀតមកក្រោយវិញអូតែនេះពួកនេះវាបញ្ចូលឈាមមួយមេវាវិញចាប់ចាប់មកបាត់ OK ឥឡូវយើងមកវិញហើយមកវិញម្ដងទៀតអ្នកគ្នាមើលឈាមវាស្រក់ចិត្តអស់គ្នាវាបញ្ចូលឈាមមិនដែលអត់ឈ្នះភ្លើងយើងឆេះទេភ្លើងយើងឆេះខ្លាំងជាងតើឥឡូវយើងរៀបអីវ៉ាន់ដាវយើងម្ដងទៀតដើម្បីសម្រុកចូលតែម្ដង OK តោះអានេះព្រមព្រៀបស៊ីនំប៉័ងមួយសិនស៊ីនំប៉័ងមួយចូលទៅ Oh my god តែ2 3ដាវងាប់នេះ1 2 3 OK យើងមកសម្រាប់បងមួយនេះលេណាក៏បាក់មកវាក៏បាក់មកវានេះជុំជុំអូនេះនេះក៏បាក់មកវាណានេះ Oh my god យើងបានក៏បាក់មុខមេមកពាក់ហើយឡើងជាមួយនឹង armor តាន់ជាមួយនឹងនេះហើយយើងក៏បានសម្រាប់មុខមួយនេះហើយយើងបានកោសម្ព័ន្ធមួយនេះមានអីអាប់ទៀតហើយចាំវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងគឺយើងបានកំទេចជាមួយកោសម្ព័ន្ធមួយនេះហើយហើយអ្នកនេះមើល item ខ្ញុំប្រើប្រាស់តែមានមានតាសៀមួយហើយដាវ iron មួយទេហើយនឹង armor ធ្វើពី gold ទេអ្នកនេះខោធ្វើពី gold ឥឡូវយើងឈ្នះហើយតាវីដេអូក៏មានតែប៉ុណ្្នឹងជួបគ្នាជាមួយនឹងវីដេអូក្រោយតោះក្បាលមកមួយជួបគ្នាជាមួយវីដេអូក្រោយជួបខ្ញុំទៀតហើយកុំភ្លេច Subscribe នៅវីដេអូមួយនេះបើចូលចិត្តវីដេអូខ្ញុំហើយចុច Like និង Comment អ្នកមួយផង Goodbye អ្នកគ្នា